កាត់បន្ថយហានិភ័យពីការឆ្លងមេរោគកូវីដ-19លាងដៃជាមួយសាប៊ូនិងទឹកស្អាតឬទឹកលាងដៃដែលមានអាល់កុលសេតទុកមាត់និងច្រមុះនៅពេលប្រអប់និងកន្តាស់ដោយកំសែងក្រមាក្រដាសឬដោយកែងដៃជៀសវាងប៉ះពាល់ជិតស្និទ្ធជាមួយអ្នកដែលមានគ្រុនក្តៅនិងក្អកឬសាច់ខ្លាញ់ចំអិនសាច់ឬសុតឲ្យបានឆ្អិនល្អជៀសវាងប៉ះពាល់ជាមួយសត្វព្រៃរស់ឬកន្លែងចិញ្ចឹមសត្វដោយគ្មានកិច្ចសន្យាការពារខ្លួន